សូមស្វាគមន៍មកកាន់វីដេអូ VTuber គុណភាពទៅមករះឡើងសិនមិញទៅថាហើយមកធ្វើវីដេអូឯណាថ្ងៃនេះខ្ញុំមកលេង Minecraft mode zombie ហើយ mode នេះខ្ញុំនឹងដាក់ញ៉ត់អីខ្លះទេខ្ញុំសាកលេងមើលទៅបើលេងមិនចប់អត់ទៅហើយវីដេអូវីដេអូនេះចុងវីដេអូនឹងមានយើងនឹងធ្វើការដាក់ម្លាក់ mode ឲ្យអ្នកគ្នាយកលេងអាចមើលយកបានតែដឹងដល់តាមណាកណ្ដោទៅអត់ដឹងទេអ្នកគ្នាជិលមើលវីដេអូហ្នឹងក៏បានដែរអ្នកគ្នាអាចសារទៅក្រោយទៅឃើញហើយសារទៅចប់វីដេអូទៅឃើញ mode ហ្នឹងហើយ mode ដាក់សរុបក្នុងពេញហ្នឹងហ្មងនឹងស្អីខ្លះទេហើយ mode zombie បានអាចរក TikTok ក៏បានដែរធ្វើការចូល gameplay របស់យើងទៅតែម្ដងទៅណាតែនិយាយ game ឥឡូវនេះមិនមែនធ្វើការដើរដល់កន្លែងផ្ទះឡើងមកគៀបបាក់បងចោលមួយហើយតែដល់ផ្ទះនៅមានបោះផើផាទេចេះថាក្នុងនឹង game mode zombie នេះគឺក៏ភ្លើងទៅវិញតាមហឹបបើយើងអាចនឹងដើររកឃើញតាមហ្នឹងហើយរបស់មួយចំនួនគឺវាតាមហឹបនៅក្នុងអាគារនីមួយៗប៉ុន្តែខ្ញុំមើលទៅហ្គេមនឹងវាដូចខ្ញុំចង្រៃមិនដឹងដើរតាមហឹបតាមហឹបអត់មានបានរបស់ល្អទេខ្ញុំជឿមើលទៅមើលតាមវីដេអូហ្នឹងទៅឃើញហើយហើយថាអាម៉បអាម៉ even អាម៉ថែនអាម៉អី even យើងអាច craft បានដែរតាតែមុនវាជាបើយើងលេងមិនជ្រួលយើងងាប់អាចនឹងងាប់បាត់បងតែមុនវាគិតជាថ្ងៃតែបានដាក់ថ្ងៃចូលដោយសារវាឆ្លន់ពេកទៅហើយយើងដាក់បានដាក់ចូលតែលេងឆោម្ដងទៅហើយ mode ហ្នឹងវាជាបើយើងថ្ងៃមុនដំបូងជួអត់សូវមាន zombie ទេបើថាថ្ងៃយូរទៅមានមាន zombie ខ្លះបើថាថ្ងៃមុនដំបូងអត់មាន zombie ទេ បើថ្ងៃទី2ឡើងទៅលើទៅថ្ងៃទី2ថ្ងៃទី3ហ្នឹងមាន zombie ច្រើនទៅថាវាគិតដល់ថ្ងៃបើថាថ្ងៃទី100ហ្មង zombie ញុកផ្ទះតែម្ដងហើយមកវីដេអូហ្នឹងអង្គុយមើលខ្ញុំដើរលេងសុទ្ធហ្មងអង្គុយមើលខ្ញុំប្លន់អាគារចោះអាគារពេញហ្នឹងអស់ដើរមើលតាមហឹបតាមអីមើលទៅអឺបាក់យ៉ាប់មើលហ្មងអាលេងមធ្យមងុំសាប់អស់អស់ថ្មមកសល់20ប្រឹងលេងយអា record វីដេអូទៀតហើយមុនបងថាធ្វើវីដេអូវាយលេងពីហ្គេមនេះ mode នេះ mode អីដល់ពេលចុងក្រោយមកលេង mode zombie បន្តមកអាហ្នឹងមុនវងមិនលេងអាហ្នឹងហើយគេថាលេង mode zombie នេះគ្រាន់បើជាង mode នេះភាសា mode នេះវាញ៉ៃញ៉ៃច្រើនជាង mode zombie តែ mode zombie វាវាក់លេងជាង mode នេះភាសានោះ mode នេះយើងដើរជួបអ្នកមួយមួយវាមិនសក់អីបាទនេះ zombie ដើរមកដល់ផ្ទះហ្មងហើយកន្លែងនេះខ្ញុំបានបានអាដុតមួយដែរដុតដល់2ប៉ុន្តែថ្មីយើងក្រលហាមអញ្ចឹងយើងដើរម៉ូសិននៅមើលទៅតាមហ្នឹងទៅខ្ញុំមិនដឹងរាប់រាប់តាមអីទេមើលតាមអាគារកន្លែងនេះអត់កន្លែងនេះអត់តែមានអានេះហាប់ដុតចឹងឯងជើងជីកទៀតជីកមួយមកយើងជីកពីរអស់ពីហ្នឹងយើងដើរលុកលុយទៀតកន្លែងនេះយើងឃើញកន្លែង spawn zombie វាបង្ការចឹងហើយយើងជីកសិនដល់យើងជីកបាយអីយើងដើរទៀតអស់យើងដើរនេះហើយអត់មានអត់មានដើរទៀតនេះអត់មានហើយនេះអត់មានហើយនេះមេឃពណ៌ក្រហមចឹងអត់មាន zombie ទេនេះមកក្រោយឃើញកន្លែង spawn ទៅជីកទៀតអត់ជីកលេងហ្នឹងហើយគេដើរមកមុខទៀតអត់មានដល់កន្លែងលើដំបូលផ្ទះដងនៅតែអត់មានជីកកញ្ចក់ហើយមកយើងធ្វើការដើរវៀងកញ្ចក់ទៀតអត់ដើរវៀងហើយយើងចុះដីអត់មានទៀតតាមអាគារមួយមួយថាអាកន្លែងនេះមានអាបានខំភ្លើងខ្លីហ្នឹងហើយយើងអលេង mode zombie យើងថាខ្ញុំមួយហ្នឹងហ្នឹងជាចង្រៃមករករបស់ក៏អត់បានដែរតែយើងដើរទៀតកន្លែងនេះអត់មានកន្លែងនេះអត់មានទៀតកន្លែងនេះអស់ទៀតកន្លែងចត់ខំម្ដងចុះទៅដល់ខំហើយកាប់ឈើចុះដល់ដីចុះដល់ដីអីតាមសមបន្តទៀតជីកកន្លែង spawner ទៀតហើយកាប់កោះពេញហ្នឹងកន្លែងយើងកាប់កោះហើយ record វីដេអូឡើងចិត្តប្រហែល2ប្រហែល20នាទីជាងហើយកាត់បានប្រហែលតាម8មកតាម8នាទីដល់កកន្លែងនេះអត់ឃើញអីអត់មានតែញាក់ទៅឃើញ បានខប់ភ្លើងស្នប់ឯណាអើយដល់កក្រក្រលហាមដល់កអើយអារបស់អីក៏អត់មានដែរដល់ពេលបានឡើងហ្នឹងហើយយើងជិះមិនដឹងយើងដើរទីទៀតដើរដល់ឡើងនេះហើយយើងមកញាក់ថយវិញថយវិញជីកែងស្ពននៅទីទៀតកន្លែងស្ពនហើយយើងដើរប៉ុណ្ណឹងយើងឡើងទីទៀតដល់កន្លែងនេះខ្ញុំឃើញហប់បេតងដល់ពេលបើកទៅឃើញខប់ភ្លើងទៀតយូរមួយថ្ងៃបានខប់ភ្លើងមកគ្មានបានភ្លើងលេងមួយទេយេចង្ក្រៃមកមែនណាថ្ងៃហ្នឹងហ្នឹងបើថាធ្វើវីដេអូវាថ្ងៃវាចេះសំណាងថាធ្វើពេលយប់ចង្ក្រៃចប់ខ្លួនមិនដឹងទេដល់ពេលហើយយើងជិះវាហ្នឹងយើងឡើងទៅលើហើយយើងជួបហប់ទៀតលើកនេះបានភ្លើងស្នប់ទីផុតបានភ្លើងលេងគេហើយយើងបានដៃមុតយើងហើយតែយើងបានគ្រូមួយដែរហើយមកយើងតែភ្លើងចង់ឲ្យខាងភ្លើងស្នប់ខំបើជាងភ្លើងអីផ្សេងផ្សេងអានេះបាញ់ឈឺក៏ឈឺអានេះអាចដាក់ខប់លឿនទៀតដែរមើលតែមើលអាចបានខប់ភ្លើងស្នប់ហើយបានភ្លើងស្នប់ទៀតហើយនេះខ្ញុំធ្វើការឡើងដល់លើដំបូលហើយហើយឃើញផ្ទះផ្ទះហើយយើងចុះដីកន្លែងចុះជបួយធ្លាក់ងាប់ហើយអាចបក់ចៃណាធ្លាក់ថោទៀមអីទេធ្លាក់តដីនឹងតោអាហើយចុះដល់ដីហើយយើងដើរទៅផ្ទះផ្ទះនោះដល់ដល់ដល់នឹកឃើញថាអាចជិះដល់ដាក់ដើរជិះម្ដងដើរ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 យើងកាត់ដល់ឡែងផ្ទះហើយដើរដល់មកដល់ផ្ទះហ្នឹងមកមកដើរវៀងវិញហ្នឹងហើយពេលហ្នឹងមានអាពីឯកឈើមួយអាថ្មក៏មិនទៅកាប់ដែរឡើយដើរហូកផ្ទះគេដល់កអូលេងលេងនេះចង់គេថាខ្លាំងជាង pro player ទៀតដល់ឥឡូវយើងទៅការកាប់កោះផ្ទះគេទីចាយកថោមកតែមកយើងកាប់កោះកោះ1 2 3 4តែមកយើងទៅការផ្លោះចូលតែមកយើងឃើញដុតដល់ពេលយើងឡើងលើទៅបើហឹបតែមកយើងបានដែលมันមកខបហើយអ្នកដែកដែកមិនទៅហើយហើយបានតែ23ហើយប៉ម8ហើយមកបានឡង4ដែលមុន1ហើយយើងចោះទៅដីហើយយើងកាប់មកធ្វើដាវបានមួយហើយហើយធ្វើដាវបានតែមួយទេយើងបានធ្វើអីច្រើនទេសំដៃទុកទៅយើងទុកធ្វើភ្លើងណាភឹងលះរះម្ដងហើយយើងចេញពីហ្នឹងហើយយើងកាប់មិនចូលខ្លួនណាហើយចូលខ្លួនអាបើមិនចូលអត់អាជិះមុនណាមេដើរដើររមើលទៀតតែមិនជប់បើទៀតដើរដើរដើរស្ពនមកទីក្រុងទីអាលើកនេះលេងលេងចូលដើរវាម្ដងដល់ដល់ឡើងលើថ្មនេះថាជីថ្មថៃមើលទៅយប់តែអីអើបិទហ្គេមដេកទៅបាយបិទអ្នកនរគ្នាឯថតម៉ូតថតអត់ជប់ពេញហ្នឹងឯងចាំយកអឺថតដាក់